អ្នកភូមិរហលបន្តធ្វើវត្ថុអនុស្សាវរីយ៍លក់ឲ្យភ្ញៀវទេសចរទៅទស្សនាអង្គរវត្តការកែច្នៃធ្វើវត្ថុអនុស្សាវរីយ៍អំពីឈើឬឫស្សីនិងវត្ថុផ្សេងៗដើម្បីលក់ឲ្យភ្ញៀវទេសចរដែលមកទស្សនាតំបន់អង្គរគឺជាមុខរបររកប្រាក់កម្រៃមួយទៀតរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ឧឈិនអង្គរនេះគឺជាមុខរបរមួយក្នុងចំណោមមុខរបរជាច្រើនទៀត ដូចជាធ្វើនំចំណីលក់ក្របថ្នោតទឹកថ្នោតទឹកដូងឲ្យទៅភ្ញៀវទេសចរជាប្រចាំថ្ងៃបន្ថែមពីលើការចិញ្ចឹមសត្វនិងធ្វើស្រែចំការជារឿយៗនៅពេលដែលភ្ញៀវទេសចរមិនថាជនជាតិខ្មែរឬក៏បរទេសទេឲ្យទៅចូលទៅក្នុងតំបន់អង្គរគេតែងឃើញមានការដាក់តាំងលក់វត្ថុអនុស្សាវរីយ៍ធ្វើអំពីឈើជាច្រើនដូចជារូបដំរីរូបអប្សរា ហើយវត្ថុអនុស្សាវរីយ៍ដែលភ្ញៀវទេសចរចាប់អារម្មណ៍បំផុតនោះគឺកូនរតេះគោធ្វើអំពីឈើដែលមានគោមួយនឹមទឹមនិងរតេះនោះវត្ថុអនុស្សាវរីយ៍ដែលបង្ហាញពីលក្ខណៈរបស់ខ្មែរនេះគឺជាស្នាដៃរបស់លោកជួនរឿតអាយុ 61 ឆ្នាំដែលកំពុងរស់នៅក្នុងភូមិប្រហាល់សង្កាត់នគរធំក្រុងសៀមរាប ដែលផ្ទះរបស់គាត់នៅជិតបង្កើយរវាងប្រាសាទបន្ទាយក្តីនិងប្រាសាទតាព្រំស្ថិតក្នុងទឹកមុខញញឹមរុះរីលោកជួនរឿតបានឲ្យដឹងថាលោកបានប្រកបមុខរបរធ្វើកូនរទេះគោអំពីឈើដើម្បីលក់ជីវវត្ថុអនុស្សាវរីយ៍ឲ្យភ្ញៀវទេសចរនោះមានរយៈពេល ប្រមាណ20ឆ្នាំមកហើយលោកចេះធ្វើកូនរទេះគោតូចៗនេះដោយសារតែលោកមានជំនាញធ្វើរទេះគោធំៗ ក៏ប៉ុន្តែបច្ចុប្បន្ននេះប្រទេសកោធំៗដែលកសិករយកទៅប្រើប្រាស់ក្នុងវិស័យកសិកម្មនោះត្រូវបានគេឈប់ប្រើស្ទើរតែទាំងអស់ទៅហើយបរិះដដែលបានឲ្យដឹងទៀតថាការធ្វើកូនរទេះគោតូចៗអំពីឈើសម្រាប់លក់ជីវវត្ថុអនុស្សាវរីយ៍នេះគឺលោកតែងឆ្លៀតនៅពេលដែលទំនេរពីការធ្វើស្រែពីព្រោះតែគ្រួសាររបស់គាត់ ពុំមានដីស្រែធំសម្រាប់ធ្វើស្រូវដើម្បីហូបប្រចាំថ្ងៃឲ្យបានគ្រប់គ្រាន់លោកជួនរឿតបានប្រាប់ថាមុខរបរធ្វើកូនរទេះគោឈើនេះបើទោះបីជាមិនបានប្រាក់កម្រៃច្រើនរហូតទៅដល់ធូរធារក៏ដោយក៏គាត់អាចរកកម្រៃពីរបរមួយនេះសម្រាប់កូនចៅបានរៀនសូត្រដែរពីមកកាលនោះឃើញចាស់ចាស់មុននេះធ្វើអេបទីអេបអីទៅខ្ញុំមិនដឹងធ្វើអីដែរគេរៀនធ្វើគេ ឯណានឹងរបានរយជារយចេះតើបើឯណានោះបានធ្វើក៏ធ្វើមួយខែបានបួនដប់ថ្ងៃទៅគឺបើនៅធ្វើកើតចេះតែធ្វើមុខរបរធ្វើកូនរទេះកូននេះມັນងាយស្រួលទេដោយគាត់ត្រូវប្រើកម្លាំងកាយយ៉ាងខ្លាំងក្នុងការបិទចិតរំលីងនិងឆ្លៀតឈើឲ្យចេញជារូបរាងទៅតាមការចង់បានជាដើមក្នុងមួយខែលោកជួនរឿត អាចធ្វើកូនរទេះគោអំពីឈើបានចំនួនប្រមាណ15គ្រឿងប្រសិនជាគាត់បានធ្វើជាប់ជារៀងរាល់ថ្ងៃក៏ប៉ុន្តែប្រសិនបើគាត់មិនទំនេរទេការធ្វើវត្ថុអនុស្សាវរីយ៍នោះក៏មិនអាចផលិតបានច្រើនដែរកូនរទេះគោឈើដែលលោកជួនរឿតតែងតែធ្វើគឺមានទាំងធន់តូចនិងធន់ធំទៅតាមតម្រូវការរបស់អ្នកចង់បានគាត់លក់កូនរទេះគោឈើដោយកាត់ថ្លៃទៅតាមប្រភេទឈើ ប្រសិនបារតេះធ្វើអំពីឈើធ្នង់គឺតម្លៃប្រមាណ21រៀលស្មើនឹង $50 ចំណែកកូនរទេះដែលធ្វើពីឈើមិនសូវល្អគឺលក់បានថ្លៃតែ 150,000 រៀលគ្រួសាររបស់លោកជួនរឿតមានមោទនភាពចំពោះមុខរបរធ្វើកូនរទេះគោឈើនេះណាស់ដោយពួកគាត់បានប្រាប់ថារៀងរាល់ខែមុខរបរមួយនេះតែងរកប្រាក់កម្រៃជួយដោះស្រាយជីវភាពគ្រួសាររបស់គាត់ ក្រៅពីជំនាញធ្វើរទេះគោតូចៗលោកជួនរឿតក៏មានជំនាញធ្វើវត្ថុអនុស្សាវរីយ៍ជាច្រើនប្រភេទទៀតដូចជាចេះធ្វើឈើច្រត់ឆ្លាក់រូបលើក្បាលឈើច្រត់មានរូបសេះរូបដំរីនិងក្បាលនាគរាជជាដើមមូលហេតុដំបូងដែលបណ្ដាលឲ្យលោកចាប់ផ្ដើមមុខរបរធ្វើកូនរទេះគោឈើលក់ជីវវត្ថុអនុស្សាវរីយ៍នោះ ដោយសារតែកាលពីជាង20ឆ្នាំមុនលោកបានឃើញអ្នកភូមិជាច្រើននាំគ្នាធ្វើវត្ថុអនុស្សាវរីយ៍លក់ហើយចង់ជាពេលនោះលោកក៏គ្មានមុខរបរដែរក៏ចេះតែធ្វើទៅតាមគេតាមឯងរហូតមកដល់បច្ចុប្បន្នមុខរបរធ្វើវត្ថុអនុស្សាវរីយ៍លក់ឲ្យភ្ញៀវទេសចររបស់លោកជួនរឿតគឺមានទីផ្សារល្អហើយគាត់បានបដិញ្ញាចិត្តថា
mùi chi vật rộng bọc quát, nâng mặn bọc bóng cháu một rộng bó này lại. Nơi bé đài lộc chuồn rượt, mình với càng tật chá, hai cầm lăng có càng tật tuần xa bần tích mặt đồng, bần tích mặt đồng tỏ hỏi. Lộc bán prang prang bằng hạt bằng riêng chung nên thơ vật thọ ăn nụ xa vỡ rình ní, đòi con pro rộng bọc quát mà nẹ tiến. Đâm bấy ở miền chung nên bần tỏ vến, bí ở rụt quần. Xong ở con xâm rạp ca tạm đán, Cambodia Flux News.